ឈឺនេះចូលប្រហែលខែគ្រូប្រហែលរយៈពេល ខែជាង ខែឈឺពីកដៃវងមកឲ្យស្ពឹកដល់ម្រាមនេះកដៃស្រាលជាងគេអាម្រាម4នេះគឺស្ពឹកឈឺខ្លាំងដល់គេអត់លក់ អត់លក់ អត់លក់យប់មិញអត់លក់សោះឈឺខ្លាំងពេក បាទ ដៃគាត់ញ័របាទកន្លះខែហើយអាជីពយើងធ្វើអីគ្រូ អុកទុកនេសាទ ទុកនេសាទប្រើកដៃខ្លាំងណាស់កន្លែងនេះទីតាំងដែលឆ្លងកាត់នៃសរសៃប្រសាទនេះមេដៃចអុលកដាលនាងពាក់កដាលសកាត់ខ្លាំងស្ពឹកយូរចេះស្ពឹកអីគ្រូស្ពឹកម្រាមណាខ្លះនេះដៃ នេះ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 អានេះ អានេះតិច គ្រឿនអានេះតិចទេ អាតិចបាទចឹងតការព្យាបាលដោយយើងបាញ់ថ្នាំចូលណាពពុះការប្រើថ្នាំអត់ធូរស្បើយដល់គោលដៅទេអញ្ចឹងពូអាចសម្រាប់ក្នុងការបាញ់ថ្នាំចូលក្នុងទីតាំងហើយយើងធ្វើការអេកូសាសបដាយើងធ្វើការបាញ់ថ្នាំចូលបដាណាបានការព្យាបាលបានធូរស្បើយលឿនចាំបាច់លេបថ្នាំយូររ៉ាំរ៉ៃទេ គាត់ចាក់ណាមកក្តាប់លៀបជានេះឈឺនេះ5ចេះ ឈឺឈឺអស់ ឈឺអស់ បាទពេលឥឡូវធូរបានច្រើន ធូរបាទ ធូរមុនមកពីផ្ទះមកឈឺមិនបានធ្វើមិនបានទេ ធ្វើបានទេ អត់បានគេសោះយប់មិញពូ យប់មិញអត់បានគេយប់មុនក៏បានសម្រាប់ ខ្លះ ខ្លះ យប់មិញអត់សោះម្ដាយ បាទ។